បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំបាននឹងធ្វើការលើកឡើងអំពីប្រវត្តិអ្នកមនាងស៊ីសវត្តណានែតមេធាវីដែលជាបងស្រីសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុសពថ្ងៃនេះព្រះអង្គម្ចាស់ស៊ីសុវត្ថិមេធាវីប្រសូតនៅថ្ងៃទី22ខែធ្នូឆ្នាំ1922តំណាងនឹងព្រះមហាក្សត្រនរោត្តមសីហនុដែរទ្រង់ជាបុត្ររបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិរដ្ឋារីដែលប្រសូតនៅក្នុងឆ្នាំ1878និងសុគតនៅឆ្នាំ1946ជាមួយនឹងអ្នកម្នាងត្រឿងយឿនព្រះអង្គម្ចាស់ស៊ីសុវត្ថិមេធាវីនេះជាប្អូនបង្កើតរបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរីមតៈដែលរួមគំនិតជាមួយនឹងលោកលន់ណុលក្នុងការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុចេញពីអំណាចនៅថ្ងៃទី18ខែមីនាឆ្នាំ1970ក្រោយរៀបអភិពិពាជាមួយម្ចាស់ក្សត្រីស៊ីសុវត្ថិមេធាវីម៉ោងកញ្ញាអានម៉ារីអ៊ីស៊ីបានដូរឈ្មោះមកជាអ្នកម្នាងស៊ីសុវត្ថិណានែតមេធាវីទៅវិញអ្នកម្នាងមានបុត្រ6អង្គគឺទី1ព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោប្រសូតនៅថ្ងៃទី6ខែសីហាឆ្នាំ1952ក្រោយរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុចេញពីអំណាចនាថ្ងៃទី18ខែមីនាឆ្នាំ1970ព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោមិនបានចាកចេញពីប្រទេសទៅរស់នៅជាមួយបិតាស៊ីសុវត្ថិមេធាវីនិងអ្នកម្នាងស៊ីសុវត្ថិណានែតជាមេដាដែលបានសម្ដែងព្រះទ័យទៅតាមដង្ហែសម្ដេចនរោត្តមសីហនុនៅទីក្រុងប៉េកាំងនោះទេគឺទ្រង់រស់នៅជាមួយព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរិមតៈជាឪពុកធំនិងបានបម្រើការងារជានីតិហីនក្នុងរបបសាធារណរដ្ឋខ្មែរក្រោយពីសម្ដេចនរោត្តមសីហនុបានឡើងសោយរាជ្យជាព្រះមហាក្សត្រជាថ្មីម្ដងទៀតក្រោយការបោះឆ្នោតឆ្នាំ1993ព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោបានជួយបម្រើការងារជាលេខាធិការផ្ទាល់របស់សម្ដេចព្រះមហាក្សត្រនៅក្នុងខែមេសាឆ្នាំ2013ព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោបានលាលែងឈប់ពីតំណែងជាលេខាធិការផ្ទាល់របស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុដើម្បីមានឱកាសទៅចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិនិងបានឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រលំដាប់លេខរៀងទី1របស់គណៈបក្សសង្គ្រោះជាតិនៅក្នុងមណ្ឌលខេត្តព្រះសីហនុប៉ុន្តែមិនមានសំណាងបានជាប់ឆ្នោតនោះទេបុត្រទី2ព្រះអង្គម្ចាស់ស៊ីសុវត្ថិមេធាវីនិងទី3ព្រះអង្គម្ចាស់ស៊ីសុវត្ថិសុផាណាជាបុត្រភ្លោះប្រសូតនៅថ្ងៃទី7ខែឧសភាឆ្នាំ1954បុត្រទី4ព្រះនាមព្រះអង្គម្ចាស់ស៊ីសុវត្ថិអាម៉ារិនដូប្រសូតនៅថ្ងៃទី14ខែកក្កដាឆ្នាំ1956និងសុគតនៅក្នុងខែឧសភាឆ្នាំ1999បុត្រទី5ព្រះអង្គម្ចាស់ស៊ីសវត្តៈកវិតប្រសូតនៅថ្ងៃទី10ខែតុលាឆ្នាំ1957និងសុគតនៅថ្ងៃទី1ខែសីហាឆ្នាំ1966បុត្រទី6ព្រះអង្គម្ចាស់ស៊ីសវត្តចត្រាប្រសូតនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1959ព្រះអង្គម្ចាស់ស៊ីសវត្ថិមេធាវីធ្លាប់សិក្សានៅសាលាបឋមសិក្សានិងវិទ្យាល័យព្រះស៊ីសវត្ថិនៅក្រុងភ្នំពេញហើយបានទៅសិក្សានៅសាលាកងទ័ពនៃប្រទេសបារាំងពីឆ្នាំ1960ដល់ឆ្នាំ1967ទ្រង់ជាសេនានុពលយោធានៅស្ថានទូតខ្មែរប្រចាំប្រទេសបារាំងនៅឆ្នាំ1968ជាមេបញ្ជាការកងទ័ពជើងអាកាសកម្ពុជាពីខែវិច្ឆិកាឆ្នាំ1968ដល់ខែមីនាឆ្នាំ1970ទ្រង់ជាឯកអគ្គរដ្ឋទូតខ្មែរប្រចាំសាធារណរដ្ឋប្រជាមានិតអាល្លឺម៉ង់ក្រោយរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970ទ្រង់មិនបានត្រឡប់មកចូលរួមជាមួយព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរិមតៈជាព្រះរាមដើម្បីបង្កើតរបបសាធារណរដ្ឋខ្មែរនោះទេផ្ទុយទៅវិញទ្រង់បានសម្ដែងព្រះទ័យទៅរួមរស់ជាមួយសម្ដេចព្រះនរោត្តមសីហនុដែលភៀសព្រះកាយទៅគង់នៅទីក្រុងប៉េកាំងបង្កើតរណសិរ្សនិងរដ្ឋាភិបាលរួបរួមជាតិកម្ពុជាចាប់ពីខែធ្នូឆ្នាំ1970ដល់ខែកញ្ញាឆ្នាំ1973ទ្រង់មានតួនាទីជានាយកខត្តការឡាយសម្ដេចព្រះនរោត្តមសីហនុនៅទីក្រុងប៉េកាំងពីខែតុលាឆ្នាំ1973ដល់ខែវិច្ឆិកាឆ្នាំ1975ទ្រង់ជាឯកអគ្គរដ្ឋទូតរបស់រដ្ឋាភិបាលរួបរួមជាតិប្រចាំនៅសាធារណរដ្ឋប្រជាមានិតអាល្លឺម៉ង់ក្រោយជ័យជម្នះថ្ងៃទី17មេសាឆ្នាំ1975ទ្រង់ស៊ីសវត្ថិមេធាវីនិងក្រុមគ្រួសារបានដង្ហែសម្ដេចព្រះនរោត្តមសីហនុយាងត្រឡប់មកទីក្រុងភ្នំពេញវិញហើយត្រូវពួកខ្មែរក្រហមយកទៅសម្លាប់នៅកន្លែងដាច់ដលែកពីមហាសីត្រង់គឺអ្នកម្នាងស៊ីសវត្ថិណានែតនៅក្នុងខែកញ្ញាឆ្នាំ1978ស្រាវជ្រាវដោយឈឹមសេរីភួន